เนี่ยបើសិនជាអ្នកណាមកលេងកំពង់សោមខ្ញុំណែនាំសន្តាគារមួយដែលនៅចិត្តផ្សារទំនើបនៅកំពង់សោមយើងហ្នឹងចិត្តឆ្នេរសមុទ្រដែរហើយឈ្មោះ The Bay Hotel ប៉ុន្តែនៅពេលដែលយើងមកសន្តាគារហ្នឹងគឺយើងត្រូវកក់មុនហើយដោយសារវារបៀបជា condo វាជា condo ប៉ុន្តែគេដាក់ជួលយើងជាថ្ងៃឬក៏ជាខែហើយចំពោះ condo ដែលខ្ញុំគេងនេះមួយយប់ខ្ញុំកក់តាម app Agoda នេះជា$36គេចុះតម្លៃវាលើហ្នឹងប៉ុន្តែវាអូខេអាចទទួលយកបានណាមានបន្ទប់ទឹកគេស្អាតហើយកន្លែងងូតទឹកគេផ្សេងទៅនេះហើយគេចោះគេចូលខាងក្នុងខ្ញុំវារបៀបជា condo ប៉ុន្តែគេដាក់ជួរនេះទ្វារគេទាញបិទបាក់ចាំមកអូខេទឹកគេអូខេស្អាតនេះមានកញ្ចក់គេធំហើយគេមានកន្លែងដាំបាយមានម៉ាស៊ីនបូមផ្សែងទូទឹកកកទូខោក្រែស្អាតណាកន្លែងអង្គុយលេងប៉ុណ្ណេះមកវាជាបន្ទប់ condo តូចមួយទៀតហើយខ្ញុំឲ្យមើលទេសភាពនៅខាងក្រៅជាន់ទី22មានម៉ាស៊ីនបោកខោឲ្យយើងមួយមានកន្លែងអង្គុយលេងទៅនេះហើយជាន់ទី22យើងអាចមើលទេសភាពយើងស៊ូមមកនំហើយនឹងគេខ្ពស់ហើយបើយើងស៊ូមទៅខាងនោះឃើញសមុទ្រដល់ខាងនោះណាសមុទ្រនេះយើងអាចមើលពីលើបានខ្ញុំទេសភាពស្អាតតា$36តែទោះថាអូខេអាចទទួលយកបានអាចមកគេបានអ្នកនរគ្នានៅ The Bay Hotel យើងអាច search មើលតាម app Agoda គេដាក់នៅក្នុងហ្នឹងឯងហើយមិនមែនប្រម៉ូទគេទេគាត់ថាណែនាំបើសិនជាអ្នកណាគេចង់មកលេងនៅកំពង់សោមមានកន្លែងគេឬក៏ចង់បែបគេគួរមើលទេសភាពចុះទៅក្រោមស្អាតអាចមកកន្លែងនេះបានប៉ុន្តែបើសិនជាអ្នកណាចង់ទៅគេងបែបឆ្នេរសមុទ្រទៅកន្លែង resort ទៀតឬក៏ស្ងប់ស្ងាត់បែបនៅឆ្នេរសមុទ្រអាចទៅម្ដុំឆ្នេរអូត្រេសអានឹងមានកន្លែងទៀតតែខ្ញុំចូលចិត្តគេងបែបខ្ពស់ខ្ញុំចូលចិត្តមើលទេសភាពស្អាតពីលើជង្គង់ខ្ញុំចូលចិត្តគេងកន្លែងទៀតទេតែណាចូលចិត្តគេងកន្លែងខ្ពស់នេះស្ថានភាពដែលជាប់គ្នាអរគុណច្រើនវីដេអូនឹងមានតែប៉ុណ្្នឹងឯងបាយ